អូខេតោះហើយយើងបន្តមកអត់មកដល់ខាងយើងបន្តទៀតអញ្ចឹងក៏យើងគណនាផលគុណម្ដងចានេះគុណចូលប្រឡេកវាធម្មតាមើលបានមិនមែនយ៉ាងស្មើមិនពីយកគុណចូលមកនេះដកឲ្យមែន PE ដកឲ្យមែន 3E ដកឲ្យមែន 3E ក្រេអញ្ចឹងវាស្មើមិនពីយ៉ាងនេះគឺចូលគ្នាឃើញមែនបូក E ដក3គុណ E ក្រេស្មើមិនមិនស្មើនឹងដក1ដតអូខេអញ្ចឹងបានមិន P បូក E បូកមិនបូក3អញ្ចឹងចំណាយឃើញមែន5បូក E ចាំខអខផលិតតាមអាបូក3លេខជាក្រេមិនស្មើគេ B ក្រេបូកឲ្យ2ដងគុណមិន4គុណ PE បូកឲ្យមែន PE តអង្គលេខជាក្រេអញ្ចឹងបានមែន16បូកឲ្យមែន 16E ដកនឹង4ចំណាយឃើញមែន12បូកឲ្យ 16E ចុះដល់ចុងក្រោយធ្វើម៉េចក្រុមប្រឡាក់មុខធម្មតាមកអានមែនដក2បូកមែន PE ដក E បូកឲ្យគេ E ក្រេបូកនេះបើបាច់តាម A បូក B ជាក្រេមែនហ្នឹង1លើកជាក្រេបូកមែន 4E បូកឲ្យមែន PE លើកជាក្រេអញ្ចឹងមិនស្មើមែនដក2ដកឲ្យមែន 3E ដក1បូក1បូក4E ដកឲ្យមែនដក4អញ្ចឹងទីចុងនេះអស់តើដក2ដក4មែនមែនដក6ដក 3E បូក 4E ឃើញមែនបូក E